បាទសួស្តីប្រិយមិត្តទាំងអស់គ្នាវគ្គ Daily News Fit នៃកម្មវិធី30 Daily បានវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយហើយថ្ងៃនេះប្រហែលជាមានរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ច្រើនប៉ុន្តែភាគច្រើនគឺជារឿងរ៉ាវដែលគួរឲ្យរំជួលចិត្តតែម្ដងរឿងទី1ហ្នឹងគឺតាក់ទងទៅនឹងបរិសន្ទាបាទគាត់លីប្រពន្ធលីសាកសពប្រពន្ធពីមទី8មកប្រហែលជាជាង10គីឡូម៉ែត្រទម្រាំមានឡាន8មកទទួលទៅបាទតាមពិតគឺគាត់បានយកប្រពន្ធទៅសម្រាប់មទី8ដោយសារប្រពន្ធហ្នឹងកើតជំងឺរបេងគឺតាំងពីថ្ងៃទី23ខែសីហាមកម្លេះប៉ុន្តែនៅមន្ទីរពេទ្យហ្នឹងគឺប្រពន្ធបានស្លាប់បាត់ទៅហើយហើយដល់ពេលអញ្ចឹងទៅគឺល្ងាចហ្នឹងគាត់បានរកឡានពេទ្យឲ្យជូនទៅផ្ទះវិញប៉ុន្តែគាត់គ្មានកម្រៃនឹងឲ្យគេជូនទៅហើយក៏គ្មានប្រាក់ដើម្បីឲ្យថ្លៃសុខឲ្យឯកជនគេជូនទៅដែរដល់អញ្ចឹងហើយគាត់បានព្យាយាមលួចយកប្រពន្ធហ្នឹងចេញមកតែម្ដងដោយសារពេទ្យគាត់អត់អនុញ្ញាតឲ្យយកចេញមកទេហើយនៅតាមផ្លូវគាត់បានដើររយៈចម្ងាយប្រហែលជា12គីឡូម៉ែត្រទើបមានឡានពេទ្យប្រមមកទទួលយកដើម្បីដឹកទៅក្នុងចម្ងាយពីផ្ទះគាត់ទៅពេទ្យហ្នឹងគឺ60គីឡូម៉ែត្រឯណោះហើយក្នុងដំណើរហ្នឹងគឺរួមជាមួយកូនស្រីម្នាក់ដែលមានអាយុ12ឆ្នាំយំតាមផ្លូវរហូតធ្វើឲ្យគេផ្អើលមើលហើយក៏មានការសរសេរជាព័ត៌មានជាច្រើននឹងសាសចែកចាយបន្តនៅលើបណ្ដាញសង្គមផងដែរបាទឥឡូវយើងចូលរឿងរ៉ាវមួយទៀតគឺតាក់ទងនឹងនារីម្នាក់គាត់សុំមិត្តប្រុសរៀបការបាទប្លែកមែនតើយើងធ្លាប់ដឹងហើយគឺកាលពីមុនមកធ្លាប់តែមានបរិសសុំមិត្តស្រីរៀបការប៉ុន្តែឥឡូវនេះបែរជាមាននារីទៅសុំមិត្តប្រុសរៀបការវិញរឿងរ៉ាវនេះគឺកើតឡើងនៅមុខផ្សារទំនើបមួយនៅក្នុងខេត្តស៊ីឈុនប្រទេសចិនហើយគាត់បានជិះម៉ូតូធំទៅមានបាច់ផ្កាមួយទៅដល់មុខមិត្តប្រុសនោះគាត់បានលិទ្ធជង្គង់គ្រប់តែម្ដងហើយទៅពោលពាក្យថារៀបការជាមួយអូនទៅអូនសុកចិត្តដាក់ផ្ទះមួយល្វែងហើយជាមួយម៉ូតូថ្មីមួយគ្រឿងជាមួយបងហើយដោយសារការរំភើបចិត្តមើលទៅបានជាបរិសហ្នឹងគាត់បានយល់ព្រមនឹងរៀបការជាមួយនារីនោះធ្វើឲ្យមានមនុស្សផ្អើលមើលជាច្រើនហើយក៏មានការសើចចែកចាយបន្តច្រើនណាស់ព្រោះវាប្លែកខុសពីធម្មតាបាទបាទឥឡូវយើងចូលទៅរឿងរ៉ាវមួយទៀតគឺតាក់ទងនឹងបាក់ដប់ទេប្រិយមិត្តដឹងហើយគឺការប្រឡងបាក់ដប់គឺចប់ទៅរយៈពេល3ថ្ងៃហើយប៉ុន្តែរឿងរ៉ាវតាក់ទងនឹងបាក់ដប់គឺមានបន្តបន្ទាប់រហូតមកដល់ថ្ងៃនេះរូបមួយសន្លឹកដែលប្រមាញ់បានដល់លោកលីសុផាតដែលជាភ្នាក់ងារសំបាយគាត់បានទៅយកព័ត៌មានដល់ខេត្តសៀមរាបនោះត្រូវបានគេយកទៅសៀនៅលើផេកតូចមួយទេប៉ុន្តែមានអ្នកសៀបន្តរហូតដល់ទៅជាង 10,000 ដងឯនោះបើតាមដឹងទៅអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគាត់ទទួលទានបាយថ្ងៃត្រង់នៅពេលដែលសម្រាកពីការប្រឡងបាក់ដប់នោះគឺជាមួយកូនហើយឪពុកនោះគាត់ប្រើដៃចំណែកឲ្យកូនប្រើតាព្រាមទៅកំសត់មែនតើនៅម្ដងនៅមុខសាលារៀនអញ្ចឹងហើយបានជាតាក់ទាញចំណាប់អារម្មណ៍ឲ្យមានការសៀបន្តជាច្រើនដងហើយនៅពេលហ្នឹងដែរគឺមានការខមមិនរហូតដល់ទៅប្រមាណជា2600ដងហើយចំណែកឯការចុច like រាប់ម៉ឺនដងមកដែរហើយយើងឃើញថារូបនេះមើលទៅកំសត់មែនតើបងប្រិយមិត្តអាចឃើញនៅក្នុងរូបភាពនេះហើយបាទបើតាមអ្នកចូលទៅខមមិនហ្នឹងថាតាមប្រឹងមហោបគាត់នៅពេលនោះគឺមានតែពងទា2គ្រាប់គាត់មើលទៅគឺសង្ហេសង្ហោចមែនតើប្រិយមិត្តដែលធ្លាប់បានឆ្លងកាត់នៅការប្រឡងបាក់ដប់ប្រហែលជាធ្លាប់ទទួលនៅអារម្មណ៍នេះហើយបាទអរគុណប្រិយមិត្តទាំងអស់គ្នាពេលនេះវគ្គ Daily News Feed បានមកដល់ទីបញ្ចប់ហើយអូបាននៅរឿងរ៉ាវមួយទៀតគឺតាក់ទងទៅនឹងព្រឹកមិញនេះដែរគឺមានការសៀបន្តច្រើនដល់តាក់ទងទៅនឹងហាងលក់រថយន្តមួយកន្លែងគាត់ទទួលយកប្រាក់រៀលហើយបរិសម្នាក់គាត់លីលុយនៅលើស្មាយកទៅទិញឡានហ្នឹងគឺច្រើនមែនតើលុយដល់មានកណ្ដាស់10,000កណ្ដាស់20,000ជាដើមហើយក៏មានការសៀបន្តច្រើនដល់ដោយសារគេគិតថាជាការលើកស្ទួយនៅប្រាក់រៀលខ្មែរអឺបាទបើតាមនៅលើអ្នកដែលខមមិននៅលើហ្នឹងគឺតាមពិតបរិយដែលទិញរថយន្តគឺទិញរថយន្តម៉ាកលុចស៊ីស RX330ហើយតម្លៃវាយើងដឹងហើយថ្លៃដែរអញ្ចឹងហើយបានមានលុយជាច្រើនលើហ្នឹងហើយអ្នកខ្លះទៀតក៏ខមមិនជាលក្ខណៈលេងសើចថាបើសិនជាយកกระดาษប្រាក់1000រៀលឬក៏100រៀលទៅទិញប្រហែលជាត្រូវខ្ចប់ទៅយាយជាដើមបាទអរគុណប្រិយមិត្តទាំងអស់គ្នាវគ្គ Daily News Feed បានមកដល់ទីបញ្ចប់មែនតើហើយយើងសង្ឃឹមថាជួបគ្នានៅថ្ងៃស្អែកនឹងមានរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនទៀតបាទអរគុណ